ថ្ងៃនេះគឺជាថ្ងៃពុទ្ធ15កើតខែពិសាខកឹមហរដូវឆ្នាំរោងឆស័កពុទ្ធសករាជ2567ថ្ងៃនេះនឹងឈានចូលពុទ្ធសករាជ2568នៅថ្ងៃស្អែកគឺថ្ងៃ1រោចខែពិសាខក្នុងអភិលកិតសម័យដ៏ប្រសើរថ្ងៃ15កើតពេញបូរមីខែពិសាខនេះគឺជាទិវាប្រវត្តិសាស្ត្រមួយសម្រាប់អ្នកកាន់ព្រះពុទ្ធសាសនាដែលគ្រប់ពុទ្ធបរិស័ទតែងតែប្រារព្ធពិធីបុណ្យពិសាខបូជាពិធីបុណ្យពិសាខបូជានេះរំលឹកដល់ព្រឹត្តិការណ៍សំខាន់បីយ៉ាងគឺទី1ទ្រង់ប្រសូតដោយជារូបនៅក្នុង background ខាងក្រោយខ្ញុំបកណ្ណាខ្ញុំបាទនេះគឺពេលទ្រង់ប្រសូតនោះទ្រង់យាងឈាន7ជំហានបន្ទាប់ពីប្រសូតរួចមកចំណែកព្រឹត្តិការណ៍ទី2គឺទ្រង់ត្រាស់ដឹងមានន័យថាក្រោយពីប្រសូតមក35ព្រះវស្សាបានត្រាស់ជាព្រះសម្មាសម្ពុទ្ធគឺទ្រង់ត្រាស់ដឹងក្នុងបជន្មាយុ35ព្រះវស្សាឯមហាព្រឹត្តិការណ៍ទី3គឺព្រះពុទ្ធបរមគ្រូជាម្ចាស់នៃយើងទ្រង់យាងចូលបរិនិព្វានដោយដែលរូបនៅក្នុង background នៃស្រាប់នេះគឺជាព្រឹត្តិការណ៍សំខាន់ដែលយើងតែងហៅកាត់ថាទ្រង់ប្រសូតទ្រង់ត្រាស់ដឹងនិងទ្រង់បរិនិព្វានពុទ្ធបរិស័ទតែងតែប្រារព្ធរៀងរាល់ឆ្នាំគឺថ្ងៃ15កើតខែពិសាខស្ថិតក្នុងកឹមហរដូវគឺរដូវក្តៅចំណែកហេតុអមមានន័យថាហេតុអមហ្នឹងគឺព្រះសម្មាសម្ពុទ្ធបរមគ្រូកាលយោនយកកំណើតកើតជាព្រះពោធិសត្វមានន័យថាកំណើតច្រើនជាតិច្រើនអត្តភាពអត្តភាពខ្លះទៅព្រះអង្គធ្លាប់កើតជាសេកអត្តភាពខ្លះទៅព្រះអង្គធ្លាប់កើតជាស្វាអត្តភាពខ្លះទៅធ្លាប់កើតជាដំរីអត្តភាពខ្លះទៅធ្លាប់កើតជាស្ដេចអត្តភាពខ្លះទៅធ្លាប់កើតជាព្រាហ្មណ៍អត្តភាពខ្លះធ្លាប់កើតជាតបស់អញ្ចឹងនៅក្នុងអត្តភាពមួយនោះគឺពពោធិសត្វបរមគ្រូជាម្ចាស់នៃយើងទ្រង់ធ្លាប់កើតជាតបស់ព្រះនាមសុមេធបណ្ឌិតពេលដែលតបស់ព្រះនាមសុមេធបណ្ឌិតនឹងបានទទួលពុទ្ធជាកថានឹងបានត្រាស់ជាព្រះពុទ្ធមួយអង្គក្នុងពេលអនាគតកាលគឺព្រះសម្មាសម្ពុទ្ធទីបង្កទ្រង់បានជាកនឹងគឺនៅក្នុងថ្ងៃ15កើតខែពិសាខនឹងដែរបន្ទាប់ទៅក៏សុមេធតបស់នឹងបានសន្សំបារមីរហូតដល់គ្រប់
4អសង្ខៃនិង100,000ផែនដីដែលក្នុងកំណើតនៃការសន្សំបារមីនឹងមានកំណើតទេមិយៈនៅព្រះអង្គសន្សំនេគមៈបារមីកំណើតជនូព្រះអង្គសន្សំវិរិយៈបារមីកំណើតសវណ្ណសាមព្រះអង្គសន្សំមេត្តាបារមីហើយកំណើតមហោសថព្រះអង្គសន្សំបញ្ញាបារមីកំណើតនមរាជព្រះអង្គសន្សំអធិដ្ឋានបារមីកំណើតភូរិទត្តព្រះអង្គសន្សំសីលៈបារមីកំណើតចន្ទកុមារព្រះអង្គសន្សំខន្តីបារមីកំណើតវិធូរបណ្ឌិតព្រះអង្គសន្សំសច្ចៈបារមីកំណើតនិរតៈព្រហ្មព្រះអង្គសន្សំឧបេក្ខាបារមីនិងកំណើតពវេសន្តរគឺព្រះអង្គសន្សំទានបារមីក្នុងកំណើតពវេសន្តរនឹងចាត់ថាជាមហាកំណើតឬក៏មហាជាតិឬក៏យើងហៅថាមហាវេសន្តរជាតកដែលព្រះអង្គទ្រង់បានបរិច្ចាគទានទាំងបរិជ្ជបុត្របរិជ្ជទេ2អគ្គជាយាអគ្គមហេសីក៏ព្រះអង្គបរិច្ចាគជាទានទ្រព្យសម្បត្តិផ្សេងផ្សេងឲ្យនៅទានសត្តសតកមហាទានទាន700មុខជាដើមហ្នឹងពេលនោះក៏ក្រើកទឹកក៏ក្រើកដីក៏កើតក៏ក្រើកព្រៃព្រឹក្សាសមុទ្រភ្នំសនេរុហៈបីដូចជាទុនរលំទុនតោសសើរបារមីពវេសន្តរដែលព្រះអង្គទ្រង់បានបរិជ្ជទាននៅទ្រព្យសត្តសតកមហាទានហ្នឹងក្រោយមកពវេសន្តរបានសោយទីវង្គតក៏នៅក្នុងថ្ងៃ15កើតពេញបូណ៌មីខែពិសាខនឹងដែរបន្ទាប់ទៀតសោយទីមង្គតទៅបានទៅកើតជាសន្តុសេតទេវបុត្រអាយុ4000ឆ្នាំទិព្វស្មើនឹង57កោតនិង600,000ឆ្នាំមនុស្សយើងហ្នឹងក៏ព្រះអង្គចុតិណាជាយុទ្ធមានន័យជាយុទ្ធពីឋានដុសិតមកចាប់បដិសន្ធិក្នុងផ្ទៃព្រះនាងសិរិមហាមាយាទេវីមានន័យថាលុះគភ៌គ្រប់10ខែប្រសូតចាកផ្ទៃនៅថ្ងៃ15កើតពេញបូណ៌មីខែពិសាខដែលយើងហៅថាទ្រង់ប្រសូតគឺទ្រង់ប្រសូតហើយប្រសិទ្ធនាមថាសិទ្ធត្ថកុមារសិទ្ធត្ថកុមារនឹងប្រជញ្ញ16ព្រះវស្សាបានរាជាភិសេកជាមួយនឹងព្រះនាង7ជារាជៈអគ្គមហេសីបន្តទៅបជន29ព្រះសិទ្ធត្ថព្រះអង្គយាងចេញសាងបព្វជាសាងបព្វជាបាន6វស្សាមានន័យក្នុងបជន35ព្រះវស្សាព្រះអង្គទ្រង់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃ15កើតពេញបូណ៌មីខែពិសាខបន្ទាប់ពីនឹងព្រះអង្គផ្សាយសាសនាសំដែងធម៌45ព្រះវស្សារហូតដល់ប្រជញ្ញ80ព្រះវស្សាទ្រង់បានបរិនិព្វានក្នុងថ្ងៃ15កើតពេញបូណ៌មីខែពិសាខនឹងទៀតហើយព្រះអង្គបានប្រសិដ្ឋានសាសនារបស់ព្រះអង្គគ្រប់5000ព្រះវស្សានឹងក៏ក្នុងថ្ងៃ15កើតពេញបូណ៌មីខែពិសាខនឹងដែរអញ្ចឹងសរុបមកពិសាខបូជារំលឹកដល់ព្រឹត្តិការណ៍សំខាន់ជាច្រើនយ៉ាងទី1គឺទ្រង់បានទទួលពុទ្ធជាកពីព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កថានឹងបានត្រាស់ជាប្រពុតមានន័យថានឹងคล้ายជានិយតពោធិសត្វ
ពោធិសត្វដែលទៀងតែនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងទី1ទី2ពវេសន្តរដែលជាកំណើតចុងក្រោយនៃការសន្សំបារមីនឹងសោយទីវង្គតក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខនឹងដែរនឹងទី2ទី3គឺទ្រង់ប្រសូតចាកផ្ទៃកំណើតចុងក្រោយរបស់ព្រះអង្គជាសទ្ធត្ថកុមារនឹងប្រសូតនៅថ្ងៃសុក្រ15កើតពេញបូរមីខែពិសាខឆ្នាំចនឹងទី3ហើយទី4សហជាតវត្ថុ7យ៉ាងកើតតំណាល់ព្រះសទ្ធត្ថកុមារនឹងដែរទី1គឺពនាង7ទី2ព្រះហនន្តទី3ឆានមាតទី4កាលុទាយីអាមាតទី5សេះកន្ធកៈអាជិន័យទី6ព្រះពោធិព្រឹក្សទី7គឺកំណប់ទ្រពទាំង4ដែលកើតមកសម្រាប់ព្រះបរមពោធិសត្វហ្នឹងគឺកើតនៅថ្ងៃ15កើតពេញបរមីខែពិសាខហ្នឹងដែរជាពិសេសគឺមហាពោធិព្រឹក្សពន្លកត្រួយនៅក្នុងថ្ងៃ15កើតពេញបរមីខែពិសាខហ្នឹងសម្រាប់ការត្រាស់ដឹងរបស់ព្រះអង្គចំណែកទី5ទ្រង់ត្រាស់ដឹងពពុទ្ធត្រាស់ដឹងហ្នឹងក្នុងថ្ងៃ15កើតពេញបរមីខែពិសាខដែរទី6ទ្រង់បរិនិព្វាន15កើតពេញបរមីខែពិសាខដែរទី7ពេលសាសនាគ្រប់5000ក៏15កើតពេញបរមីខែពិសាខដែរនិងទី8គឺបុណ្យឆ្លងពុទ្ធសករាជមានន័យថាចាប់ពី100ទៅ100ខែពិសាខទៅគឺរាប់ពុទ្ធសករាជថ្មីក្នុងថ្ងៃ100ខែពិសាខហ្នឹងគឺពុទ្ធសាសនកាលកន្លងទៅបាន2567ឆ្នាំគត់ខែគ្មានថ្ងៃគ្មាន100ខែពិសាខហ្នឹងគឺគ្រប់2567ឆ្នាំគត់ប៉ុន្តែចូលពុទ្ធសករាជ2568ណាក្នុងបច្ចុប្បន្នកាលហ្នឹងស្ថិតនៅក្នុងថ្ងៃ100ខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568អញ្ចឹងគឺថ្ងៃស្អែកហ្នឹងអញ្ចឹងបុព្វហេតុនៃការប្រារព្ធពិធីបុណ្យពិសាខបូជាមានរហូតដល់8យ៉ាងទី1ទ្រង់ទទួលព្យាករពីពពុទ្ធទីបង្កទី2ពវេសន្តរសោយទីវង្គតទី3ទ្រង់ប្រសូតទី4សហជាតវត្ថុ7យ៉ាងកើតតំណាលព្រះសទ្ធត្ថកុមារមានព្រះពោធិព្រឹក្សជាដើមទី5ទ្រង់ត្រាស់ដឹងទី6ទ្រង់បរិនិព្វានទី7បុណ្យឆ្លងពុទ្ធសករាជនិងទី8គឺសាសនាគ្រប់5000នៅថ្ងៃ15កើតពេញបូរមីខែពិសាខអញ្ចឹងសូមអនុមោទនាសូមអនុមោទនាពិធីបុណ្យពិសាខបូជាពុទ្ធសករាជ2567ឈានចូលពុទ្ធសករាជ2568សូមអនុមោទនា Please subscribe YouTube channel Pisith Po Ate Sasha Po Pisith and like or follow Facebook page Ate Sasha Po Pisith